จุ CMN ឬបណ្ដាញផ្សាយព័ត៌មានកម្ពុជានៅព្រឹកនេះបាននាំយកកម្មវិធីផ្សាយប្រចាំថ្ងៃពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកមកផ្សាយជូនលោកអ្នកនាងឲ្យបានជ្រាបខ្ញុំបាទគង់សម្រាប់កញ្ញាពុទ្ធិកានិងសហការីរបស់យើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃអង្គារទី1ខែកញ្ញាគ្រិស្តសករាជ2015ដែលត្រូវនៅថ្ងៃ3រោចខែស្រាបឆ្នាំមមែសប្បុរស័កពុទ្ធសករាជ2559ស្វែងយល់អំពីទស្សនៈសំខាន់របស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីកាលពីថ្ងៃអង្គារសប្តាហ៍មុននេះលោកវាគ្មិនគុចាន់លីបានថ្លែងពន្យល់វគ្គទី1ជំវិញសន្ទរកថារបស់ទស្សនវិទូអាមេរិកមួយរូបដ៏ល្បីឈ្មោះគឺលោក Vann Woodward អំពីសិទ្ធិមូលដ្ឋាន3យ៉ាងជាសំខាន់របស់មនុស្សជាតិក្នុងកម្មវិធីផ្សាយវគ្គបន្តនៅពេលនេះជាបឋមនាងខ្ញុំមឹងទុំសូមអញ្ជើញលោកវាគ្មិនរំលឹកអំពីទស្សនៈរបស់លោក Vann Woodward ជាមុនសិនសូមអញ្ជើញលោកបណ្ឌិតគុចាន់លីចា៎បាទសូមអរគុណលោកមតុងថ្ងៃនេះខ្ញុំលើកយកយោបល់មតិនយោបាយរបស់ទស្សនវិទូអាមេរិកឈ្មោះលោក Vann Woodward គាត់កើតនៅឆ្នាំ1908គាត់ធ្វើសេចក្តីថ្លែងការណ៍មួយនៅបរិយាញូវយ៉កកាលពីថ្ងៃទី28ខែមករាឆ្នាំ1975ស្ដីអំពីខនសើនិងអត្ថប្រយោជន៍នៃការបញ្ចេញមតិយោបល់នៅក្នុងសង្គមនៅក្នុងប្រទេសនីមួយៗគាត់មានប្រសាសន៍ខ្ញុំសូមផ្ដល់ប្រជូនជាភាសាខ្មែរដូចតទៅនេះការកត់សម្គាល់ជាប្រវត្តិសាស្ត្រស្ដីអំពីវឌ្ឍនភាពនៃបញ្ញាស្មារតីមនុស្សនិងស្នាដៃក្នុងការស្រាវជ្រាវរបស់មនុស្សបានស្គាល់បញ្ជាក់ឲ្យឃើញថាកិច្ចការផ្នែកសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិយោបល់មានសារៈសំខាន់ណាស់ចំពោះអត្ថប្រយោជន៍នៃប្រទេសមួយនិងវឌ្ឍនភាពនៃសង្គមមួយអត្ថប្រយោជន៍នៃសេរីភាពនៅក្នុងការបញ្ចេញមតិយោបល់នេះមានជាអាចដូចជាទី1សិទ្ធិក្នុងការគិតអំពីអ្វីដែលពុំទាន់មានអ្នកណាគិតដល់ទី2សិទ្ធិក្នុងការពិភាក្សាអំពីអ្វីដែលពុំទាន់មានអ្នកណាលើកឡើងទី3សិទ្ធិក្នុងការពុះទាឧបសគ្គដែលពុំទាន់មានអ្នកណាយល់ថាអាចពុះទាបានដូច្នេះការបំពេញសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិយោបល់នេះគឺជាសក្ខីភាពនៃការបំផ្លាញអត្ថប្រយោជន៍នៃប្រទេសជាមួយនិងជាការរុញច្រានសង្គមមួយឲ្យធ្លាក់ទៅក្នុងស្ថាននរកដ៏ជ្រៅងងឹតនៅក្នុងពេលឆាប់ៗជាងដែលមានអំណាចប្រជាបំពេញសិទ្ធិសេរីភាពអ្នកដទៃមិនឲ្យបញ្ចេញមតិយោបល់ដោយសារតែមតិនិងគំនិតយោបល់ទាំងនោះពុំសមស្របនឹងគំនិតរបស់ខ្លួនជនប្រកាសជាប្រព្រឹត្តបទល្មើសលើមនុស្សជាតិដោយឥតប្រកែកបាននេះជាសម្ដីរបស់លោក Vann Woodward ទស្សនវិទូអាមេរិកណាអរគុណច្រើនលោកចាកាលពីថ្ងៃអង្គារសប្តាហ៍មុននេះលោកបានពន្យល់ខ្លះៗរួចមកហើយអំពីភាពខុសគ្នារវាងប្រទេសដែលមាននីតិរដ្ឋពិតប្រាកដគឺវាផ្ទុយអំពីប្រទេសដែលរងការក្តោបក្តាប់ដោយរបបផ្ដាច់ការចាលោកក៏បានលើកឡើងដែរអំពីចំណុចមូលដ្ឋានគ្រឹះសំខាន់3យ៉ាងនៃលទ្ធិប្រជាធិបតេយ្យដូច្នេះនៅពេលនេះនាងខ្ញុំសូមអញ្ជើញលោកវាគ្មិនពន្យល់បន្តអំពីចំណុចសំខាន់ទាំងអស់នេះចាសូមអញ្ជើញលោកប្រជាធិបតេយ្យប្រកបផ្អែកទៅលើការសន្មត់3យ៉ាងដូចតទៅនេះខ្ញុំសូមជម្រាបជូនទី1ទស្សនវិស័យប្រជាធិបតេយ្យទៅលើការចិត្តនៃមនុស្សដែលផ្អែកទៅលើសមភាពនិងមនុស្សភាពនៃសមាជិកក្នុងសង្គមរបស់យើងទាំងអស់គ្នាសមភាពនៅក្នុងប្រទេសខ្មែរយើងអត់មានទេគណៈប្រជាប្រដ្ឋខ្មែរយើងមានវណ្ណៈជាទេសកលរបស់ជនជាតិបរទេសនៅក្នុងស្រុកខ្មែរយើងត្រូវតែគោរពកោតខ្លាចមានអំណាចហើយសមភាពក្នុងការបញ្ចេញយោបល់គំនិតអីផ្សេងៗក៏អត់មានដែរនេះជាឫសគល់មួយនៃការកសាងប្រជាធិបតេយ្យហើយនឹងមនុស្សធម៌ប្រទេសខ្មែរយើងក៏មានតាមចិត្តមនុស្សធម៌សម្រាប់បង្កើតជាធិបតេយ្យទេពីព្រោះថាពាក្យថាមនុស្សធម៌មិនមែនគឺគេឲ្យតម្លៃទៅលើគុណភាពរបស់មនុស្សជាតិមនុស្សខ្មែរយើងសប្តាហ៍នេះរស់នៅក្នុងភាពជាអ្នកតូចតាចជាអ្នកទីឈ្នួលជាងកំដរជនជាតិបរទេសទាំងអស់ដែលកំពុងតែមករំលោភលើដីព្រៃស្រែចម្ការផ្ទះកំពែងព្រំប្រទល់ដែនខ្មែរយើងទាំងយប់ទាំងថ្ងៃឲ្យយើងឃើញថាប្រទេសខ្មែរយើងវាអត់មានទេមនុស្សធម៌ហ្នឹងប្រជាពលរដ្ឋខ្មែរគួរតែដឹងថាទស្សនវិស័យប្រជាធិបតេយ្យដែលផ្អែកសំខាន់ទៅលើសមភាពនិងមនុស្សធម៌ហ្នឹងមានសារៈសំខាន់ណាស់ដែលយើងត្រូវតែទាមទារមុននឹងយើងគិតអំពីការកសាងលទ្ធិប្រជាធិបតេយ្យការគិតទី2គឺទស្សនវិស័យប្រជាធិបតេយ្យផ្អែកទៅលើធម្មជាតិនៃសង្គមផ្អែកទៅលើធម្មជាតិនៃសង្គមនេះចង់មានន័យថាការឲ្យតម្លៃទៅលើបុគ្គលតែ
ជាប្រវត្តិខ្មែរយើងនេះមានតម្លៃទេមានអត្ថប្រយោជន៍ទៅលើជនជាតិដែលជាមកទុំជ្រកកោននៅក្នុងប្រទេសខ្មែរយើងទេឬក៏តម្លៃប្រជាប្រដ្ឋខ្មែរយើងត្រូវធ្លាក់ចុះដោយគេមិនយកចិត្តទុកដាក់ខ្មែរយើងនេះគឺនៅក្នុងស្រុកខ្មែរខ្លួនឯងថាចោលអន់ថយនៅប្រព្រឹត្តជាតិទៅជនជាតិយួននៅក្នុងប្រទេសខ្មែរអានេះជានយោបាយយន្តពាណិជ្ជកម្មមួយដ៏ខ្មៅងងឹតនៅក្នុងប្រទេសខ្មែរយើងដែលគ្រប់គ្រងទៅដោយរដ្ឋាភិបាលហ៊ុនសែនបច្ចុប្បន្ននេះម្យ៉ាងទៀតជាទី2នៅក្នុងលក្ខណៈដដែលហ្នឹងនៅធម្មជាតិនៃសង្គមដដែលដែលខិតប្រកាសប្រជាធិបតេយ្យគឺវឌ្ឍនភាពគេយកអាគារផ្សេងៗនៅសង់ស្កឹមស្កៃយកទីកន្លែងលក់ឡានទំនើបថ្លៃមាន Rolls Royce មាន Porsche មាន Mercedes BMW ផ្សេងហើយមានផ្លូវថ្នល់អាទាំងអស់ហ្នឹងគឺជារបស់បរទេសគឺបានកើតចេញពីជំនួយបរទេសមកទាំងអស់ចំណែកវឌ្ឍនភាពនៅទូទាំងប្រទេសខ្មែរយើងគឺអត់មានទេប្រជាប្រដ្ឋខ្មែរជុំរហេមរ៉ាមដោយសារតែបាត់បង់ដីធ្លីស្រែចម្ការដោយសារតែយួនចូលមកយកពាក្យទីម្យ៉ាងទៀតថាសម្បត្តិដីធ្លីដែលហ៊ុនសែនជាប្រកាសនេះព្រោះជាលេសនយោបាយជានយោបាយមួយដើម្បីពលដីទៅឲ្យយួននិងទៅឲ្យប្រទេសតអន្តរជាតិក្នុងនេះគេលក់ប្រទេសជាតិខ្មែរយើងដើម្បីយកលុយមកដាក់ក្នុងអត់ទៅដាក់ក្នុងធនាគារក្រុមគ្រួសាររបស់គេតតែម្ដងពេលទីណាដែលមានដីសម្បត្តិដែលបង្កើតឡើងដោយគណៈបកប្រជាជនរបស់ហ៊ុនសែននេះគឺទីហ្នឹងតែឃើញប្រជាពលរដ្ឋខ្មែរយើងទុំទឹកផ្នែកទឹកសម្បល់រហេមរ៉ាមជឿចាក់ខ្លាំងណាស់ហើយប្រជាខ្មែរយើងបាត់បង់ដោយសារតែអពាក្យថាវឌ្ឍនភាពសង្គមរបស់ប្រជានិយមហ៊ុនសែនសប្តាហ៍នេះចុចចំណុចសំខាន់ទី3គឺអ្វីដែរសូមលោកផ្ដល់ជាឧទាហរណ៍សង្ខេបផងចា៎ចិត្តទី3ដើម្បីបង្កើតលទ្ធិប្រជាធិបតេយ្យនៅក្នុងសង្គមខ្មែរបានក្នុងវិស័យនយោបាយដែលយើងឆ្លងបញ្ចាំងតាមប្រកែផ្នែកទស្សនវិស័យប្រជាធិបតេយ្យគឺផ្អែកលើអំណាចនៃគណៈបកណាដែលមានសភាជាច្រើននៅក្នុងសភាក្នុងការបង្កើតរដ្ឋាភិបាលឲ្យត្រួតត្រាឲ្យគ្រប់គ្រងធ្វើការបម្រើប្រជាពលរដ្ឋបង្កើតរដ្ឋាភិបាលដើម្បីបម្រើប្រជាពលរដ្ឋក៏ប៉ុន្តែក្រុមគេច្រើនត្រូវតែគោរពសិទ្ធិគណៈបកដែលមានសម្លេងតិចជាងគឺថាអ្នកដែលមានសម្លេងតិចជាងមានសិទ្ធិសេរីភាពការពារដោយរដ្ឋធម្មនុញ្ញការពារដោយស្ថាប័នប្រមាថដើម្បីបញ្ចេញយោបល់បញ្ចេញគំនិតបញ្ចេញសិទ្ធិទោះបីត្រូវឬមួយខុសឬមួយក៏ឆ្កល់ឬមួយក៏មិនដូចនឹងគំនិតយោបល់អ្នកកណ្ដាលចំណាត់đấyក៏តែត្រូវផ្ដល់សិទ្ធិរបស់គេក្នុងការបញ្ចេញយោបល់បើសិនជាវាមានការឆ្កល់នឹងគំនិតរបស់អ្នកដឹកនាំគឺត្រូវតែចាត់ការតាមដំណើរការច្បាប់ដែលឲ្យអនុញ្ញាតឲ្យបុគ្គលហ្នឹងគឺថាស្វាខ្វែងការឡើងវិញបញ្ជាក់បញ្យល់ស្វាឡើងវិញហេតុអ្វីបានជាធ្វើអញ្ចឹងហេតុអ្វីបានជាគេគិតអញ្ចឹងហេតុអ្វីបានជាគេនិយាយអញ្ចឹងគឺថាត្រូវអនុញ្ញាតឲ្យគេបញ្យល់ផ្ដល់នីតិផ្ដល់ឱកាសឲ្យគេបញ្យល់នៅសកម្មភាពដែលជាបានគិតដែលជាបាននិយាយដោយឆ្លងទៅមុននឹងធ្វើការចាប់ចងដូចជាក្នុងករណីរបស់ព្រឹទ្ធសភានៃគណៈបកកម្ពុជាដែលជាជំចាប់ពីលោកខុងសុខួរថ្មីនេះអញ្ចឹងគឺថាយើងមើលឃើញថាអំណាចប្រជាការនោះវាហាក់ដូចជាច្បាស់ខ្លាំងមែនទែនពីព្រោះថាមិនបានផ្ដល់ឱកាសឲ្យគាត់បញ្យល់នៅគំនិតរបស់គាត់នៅយោបល់របស់គាត់នៅសកម្មភាពរបស់គាត់នៅឡើយហើយក៏ការចាប់ចងរបស់គាត់ហ្នឹងគឺថាគាត់មិនបានត្រូវគេដកអភ័យឯកសិទ្ធិព្រឹទ្ធសភារបស់គាត់នៅឡើយទេจากកន្លងមកនេះមានការសង្កេតឃើញថាអ្នកដែលតុលាការក្រុងភ្នំពេញចាប់ឃុំហើយកាត់ទោសនោះគឺភាគច្រើនទាំងព្រះសង្ឃផងគឺសុទ្ធតែជាអ្នកហ៊ានចេញមុខធ្វើការតវ៉ាប្រឆាំងនឹងយួនឈ្លានពានទឹកដីខ្មែរយួនបំភ្លៃប្រវត្តិសាស្ត្រខ្មែរតើលោកវាគ្មិនយល់ថ្មិចដែរចាស់ចំពោះករណីនេះបុគ្គលប្រជានិយមហ៊ុនសែននេះគឺថាភ័យខ្លាចណាស់រឿងអ្នកដែលនិយាយអំពីព្រំប្រទល់ដែនខ្មែរយួនបុគ្គលហ៊ុនសែនគឺជាខ្ញុំកញ្ចាស់ដាច់បាយរបស់យួនទាំងក្រុងហើយខ្មែរណាដែលនៅទឹកមកទើសមាត់គាត់នៅក្នុងការបម្រើផលប្រយោជន៍យួនគឺគាត់ត្រូវតែចាប់ត្រូវតែចងដោយមានទឹកអំពីនីតិរដ្ឋឬក៏រដ្ឋប្រជាអីនោះទេគឺហ៊ុនសែនត្រូវតែពុតនៅក្នុងកលៈទេសៈនេះគឺហ៊ុនសែនគង់តែអញ្ចឹងខ្លាំងណាស់ក្នុងការបំបត្តិអ្នកដែលប្រឆាំងអ្នកដែលចង់ព្រួរំគាត់រហូតដល់ជន់កពិតកពុកដូចជាថៃសិដ្ឋានេះខំលើកយកមកថាលោកអង្គសុខួរនឹងនិយាយក្នុងចិត្តចនាបង្កើតឲ្យមានជាបដិវត្តពណ៌អីជាដើមនេះថាតើពាក្យសម្ដីដែលចោទប្រកាន់គេគ្មានមូលដ្ឋានច្បាស់លាស់ត្រឹមត្រូវក៏តែតោះអានេះក៏ជាការតបបញ្ជាក់ឲ្យឃើញថារបបប្រជានិយមរបស់គណៈបកប្រជាជននឹងកំពុងស្ថិតនៅក្នុងភាពស្វន់កល់ព្រោះប្រជាពលរដ្ឋបានបង្ហាញចំហច្បាស់លាស់ហើយថាជាស្អប់គណៈបកនឹងកាន់តែខ្លាំងឡើងតើលោកអាចបញ្ជាក់សរុបអំពីសារៈសំខាន់នៃមូលដ្ឋានគឺទាំង3ចំណុចនៃលទ្ធិប្រជាធិបតេយ្យដែលលោកបានលើកឡើងអំបញ្ញមិញនេះបានទេចា៎
តើចិត្តទាំងពីរដែលខ្ញុំបានជម្រាបជូននេះហើយជាលក្ខណៈចាំបាច់ដែលប្រជាពលរដ្ឋខ្មែរយើងគួរតែគិតគួរតែពិចារណាដើម្បីលើកយកគោលគំនិតដែលចង់បង្កើតប្រជាធិបតេយ្យនោះមកទាំងសរុបឡើងវិញគឺជាមួយសមភាពនៃមនុស្សនៅក្នុងសង្គមទាំងអស់គ្នាត្រូវឲ្យមានភាពស្មើគ្នាទាំងអស់ទៅបីអ្នកក្រទៅបីអ្នកមានទៅបីអ្នកចេះដឹងទៅបីអ្នកមិនទៅចេះដឹងយ៉ាងណាក្តីគឺថាត្រូវតែមានសិទ្ធិមានសេរីភាពស្មើគ្នាហើយត្រូវតែគ្រប់ត្រូវតែផ្ដល់តម្លៃមនុស្សទាំងអស់គ្នានៅទូទាំងប្រទេសទាំងមូលទាំងអ្នកផ្សាយទាំងការអ្នកចាត់ចូលកម្មកររោងចក្រឬមន្ត្រីគុំគុំយ៉ាងណាក្តីត្រូវមានតម្លៃស្មើគ្នាមនុស្សធម៌ត្រូវតែទទួលនៅកាយវិការគោរពរាប់អានមនុស្សដូចគ្នាខ្មែរដូចគ្នាឲ្យតម្លៃខ្មែរដូចគ្នាគោរពខ្មែរដូចគ្នាជាងជនជាតិដទៃទៀតពីព្រោះគ្មានជនជាតិបរទេសណាមកឆ្លងខ្មែរជាខ្មែរយើងទេអពាក្យនេះជនប្រតិការនិយមឬក៏ក្រុមភ្នាក់ងារសម្ងាត់របស់យើងកងជាយកមកប្រើនៅក្នុងពាក្យខ្មែរច្រើនតែកុំភ្លេចកុំយល់ច្រឡំឲ្យស្គាល់ថាអ្នកណានិយាយពាក្យហ្នឹងខុសទៅយកមកលួងលោមជាប្រវត្តិខ្មែរយើងត្រូវយល់ថាអ្នកណាជាអ្នកនិយាយហ្នឹងហើយអ្នកនិយាយនេះក្នុងកំណត់បែបណាប៉ុន្តែជាប្រវត្តិខ្មែរចូលត្រង់ដែលជាម្ចាស់ប្រទេសម្ចាស់ស្រុកគួរតែទទួលស្គាល់ខ្មែរដូចគ្នាឲ្យតម្លៃខ្មែរដូចគ្នាគោរពខ្មែរដូចគ្នាជាងជនជាតិបរទេសនៅក្នុងប្រទេសខ្មែរយើងប៉ុន្តែលោកមានមតិចោទថាខ្មែរដែលមានទស្សនៈជំទាស់ហ្នឹងថាជាអ្នកដែលមានទស្សនៈជាតិជ្រុលនិយមហ្នឹងខ្លាំងពេកចរើសអើងពុជសាសយើងមិនអាចឲ្យជាចោតប្រកាន់យើងថាយើងប្រកាន់ពុជសាសឬក៏រើសអើងពុជសាសអីទេតែប៉ុន្តែគំនិតស្នេហាជាតិនិយមយើងត្រូវតែសំដែងយើងត្រូវតែនិយាយភាសាខ្មែរយើងត្រូវតែប្រើភាសាខ្មែរយើងត្រូវតែគោរពខ្មែរដូចគ្នាបកគលតម្លៃទៅឲ្យខ្មែរដូចគ្នាទី3គឺថាតម្លៃបកគលម្នាក់នៅក្នុងសង្គមនីមួយហ្នឹងត្រូវតែលើកតម្កើងឲ្យបានខ្ពស់អានេះជាប្រវត្តិសាស្ត្រខ្មែរយើងផងចូលបញ្ចាំងថាខ្មែរយើងផ្ដល់តម្លៃទៅដល់បុព្វបុរសខ្មែរយើងនិងបរិសខ្មែរយើងក្នុងបច្ចុប្បន្នអ្នកណាដែលស្នេហាជាតិពិតប្រាកដយើងឲ្យតម្លៃអ្នកណាដែលក្បត់ជាតិអ្នកណាដែលបង្ហាញនៅអំពើខុសខើគ្រប់សពបែបយ៉ាងហ្នឹងចឹងយើងត្រូវតែរកមធ្យោបាយដឹងបុគ្គលនឹងចេញពីតំណែងចេញពីបង្កាក់ទៅតាមលទ្ធភាពដែលយើងអាចធ្វើបានទី3ផ្នែកនយោបាយគឺថាពួកអ្នកដែលមានសម្លេងច្រើនជាមានអំណាចកើតរដ្ឋាភិបាលដើម្បីគ្រប់គ្រងប្រទេសជាតិក៏ប៉ុន្តែពួកអ្នកមានសម្លេងតិចក៏ត្រូវតែបង្ហាញនូវសិទ្ធិសេរីភាពដែលខ្លួនមាននឹងគឺត្រូវតែនិយាយត្រូវតែបញ្ចេញយោបល់គំនិតតរតិចកុំឲ្យខ្លាចកុំឲ្យញញើសកុំឲ្យស្របទៅតាមគំនិតបោកប្រាស់គំនិតក្បត់ជាតិរបស់កន្លែងពួកមតិភាគច្រើននោះបាទចាលោកក្នុងការគិតសង្កត់សេរីភាពនឹងក្រៅពីការពីអំណាចផ្ទាល់ខ្លួនក្រុមបករបស់ខ្លួននឹងតើមានកត្តាអ្វីទៀតដែលសំខាន់ហើយដែលបងប្អូនខ្មែរយើងលោកអ្នកស្ដាប់អត់បាននឹកឃើញដល់លោកវាគ្មិនបាននឹកឃើញដល់តើមានអ្វីក្រៅពីនឹងទៀតលោកអាចអញ្ជើញលើកយកមកជម្រាបលោកអ្នកស្ដាប់បានទេចាបាទនៅក្នុងរបបប្រជាធិបតេយ្យគឺប្រកបរបបជ្រៅណាស់គេប្រើភាសារបស់គេជ្រៅណាស់គេជាងក៏ក្រុមអ្នកប្រហាជាតិនិយមនឹងឲ្យយល់ច្រឡំហើយឲ្យចូលនៅក្នុងតំណដៃរបស់គេម្យ៉ាងទៀតយើងត្រូវយល់ឲ្យច្បាស់ថាកាលណាយើងធ្វើការប្រឆាំងទប់ទល់ជាមួយក្រុមអ្នកប្រជានិយមដែលប្រើតលបិចច្រើនដូចជាយើងច្បាំងជាមួយខ្មោចនៅក្នុងរនភ្នំអញ្ចឹងតែនៅក្នុងរនភ្នំដែលងងឹតយើងច្បាំងអត់ឈ្នះខ្មោចទេពីព្រោះវាងងឹតខ្មោចមើលយើងទៅយើងមើលអត់ឃើញទេដូច្នេះហើយចំណិតដែលខ្ញុំមាននៅពេលនេះគឺយើងត្រូវតែទាញអាខ្មោចនឹងឲ្យចេញមកក្រៅកណ្ដាលវាច្បាំងគ្នាកណ្ដាលវានៅកណ្ដាលផ្នែកត្រង់ព្រោះយើងមើលខ្មោចឃើញនៅពេលវាច្បាំងនៅកណ្ដាលវាកណ្ដាលផ្នែកត្រង់ហើយបើសិនជាបញ្ជូននៅក្នុងទីធ្លាដែលសំហេតុសំអទីធ្លាដែលស្មើគ្នាខ្ញុំជឿថាប្រជាប្រដ្ឋខ្មែរយើងអាចមកអាកាសនៅអាចសម្បាំងនៅគំនិតខុសខើរបស់គណៈបកប្រជាជនក្បត់ជាតិរបស់ក្រុមពួកពលរដ្ឋខ្មែរក្រហមហើយនឹងរបស់ពួកអ្នកធ្វើប្រកាន់និយមមួយចំនួនដែលធ្វើការការពាររបស់ប្រជានិយមរបស់ហ៊ុនសែននៅក្នុងពេលប្រកាសនេះបានយើងត្រូវលើកយកកលល្បិចទាំងអស់ហ្នឹងមកបកអាកាសនៅទីធ្លាឲ្យប្រជាប្រដ្ឋខ្មែរយើងដឹងឮទាំងអស់គ្នាតែប្រជាប្រដ្ឋខ្មែរពួកកុំខ្លាចកាលណាយើងមិនខ្លាចអាពួកប្រជានិយមវានឹងទៅខ្លាចយើងដូចជាទ្រស្ដីមកសិទងគាត់និយាយហ្នឹងគឺថាគាត់ជន់មានពួកកុម្មុយនីសនិយមរបស់គាត់ហ្នឹងគេថាគាត់ត្រូវខ្លាចយើងត្រូវតែសង្កប់យើងត្រូវតែជិះជាន់យើងត្រូវតែតាមកំតិចចោលក៏ប៉ុន្តែនៅពេលដែលសត្រូវមានការអង្អាចក្លាហានដល់ទល់មកយើងវិញយើងត្រូវតែរីករាយយើងត្រូវតែក្រាបយើងត្រូវតែដកថយអានេះជាទ្រស្ដីរបស់មកសិទងដែលជន់មានពួកកុម្មុយនីសនិយមរបស់គាត់ប៉ុន្តែលោកហ៊ុនសែនគាត់មិនមែនជាមនុស្សរបស់ចិនណាលោកម៉ៅសិទងឯណាលោកហ៊ុនសែនគឺកើតចេញមកពីខ្មែរក្រហមដែលប្រើប្រាស់ទ្រឹស្ដីរបស់ម៉ៅសេតុងរបស់ពួកកុម្មុយនីសនិយមដូចគ្នាចឹងគាត់លួងលោមសំរងស៊ីឲ្យចូលទៅក្នុងគណៈបកប្រជាជនគាត់លួងលោមសំរងស៊ីតាមរយៈការបង្កើតស្អីវប្បធម៌អសន្តានាស្អីដែលជាសាបណ្ដោះអាសន្នសម្រាប់ទាញសំរងស៊ីឲ្យចូលទៅក្នុងកន្លែងរនភ្នំរបស់ហ៊ុនសែន
ក៏ប៉ុន្តែនៅពេលដែលសំរងទីជួលទៅក្នុងរនភ្នំខ្មោចរបស់ហ៊ុនសែនហើយគឺថាហ៊ុនសែនជាអាចកាត់ចិញ្ច្រាំសំរងទីនឹងតាមប្រមាណកង់ប្រមាណជំរាបក៏បានហើយគឺថាច្បាំងមិនដែលឈ្នះពួកប្រជានិយមទេនៅពេលយើងចូលទៅក្នុងរនភ្នំងងឹតនោះកុំទៅយកទ្រឹស្ដីឯណាសម្ោចទីត្រីពេលអស់ទឹកទៅត្រីគឺសម្ោចវិញពេលទឹកឡើងចូលអាចលេចលងសម្ោចឡើងវិញគឺចូលទ្រឹស្ដីយើងមកនិយាយថាគ្មានយកការលងរបស់ក្រុមខ្មែរក្រហមរបស់ហ៊ុនសែនស្អីនោះទេសំរងស៊ីក៏ប្រើនយោបាយមួយដែលគាត់ទៅសាច់រឿងដល់ពលគាត់ដើរតួរពលគាត់អាចគាត់ដើរតួជាបរិសុទ្ធហើយឲ្យអ្នកដទៃទៀតដើរតួជាបរិសុទ្ធកាយដៃដោហើយអ្នកដៃដោតាមពីគ្រប់ជាប់ច្រវាក់ឬក៏ត្រូវជាដកតំណែងជាដេញចេញឲ្យគ្រប់សពយ៉ាងហើយសំរងស៊ីខ្លួនគាត់ហ្នឹងស្ថិតនៅក្នុងទីសុខសាន្តហើយពេលណាមានខ្លួនមិនស្រួលមានដំណើរស្រួលក៏បានរត់លឿនជាងគេទៅប្រទេសក្រៅបាត់ទៅគឺគាត់រត់ពួនបាត់ទៅហើយដើម្បីធ្វើការចរចាជាមួយនឹងហ៊ុនសែនឡើងវិញចង់ហ៊ុនសែនចង់ឲ្យគាត់ធ្វើអីគាត់នឹងធ្វើហ្នឹងដើម្បីដោះស្រាយបញ្ហានយោបាយដើម្បីបន្ធូរបន្ថយកម្លាំងនយោបាយរបស់គាត់ហ្នឹងក៏ប៉ុន្តែការធ្វើនយោបាយដែលយកចិត្តពួកប្រជានិយមនេះកាន់តែធ្វើឲ្យពួកប្រជានិយមនេះវាបានចិត្តវារៀនដល់អាក្រក់មួយគឺថាធ្វើបាបប្រជាប្រដ្ឋមកធ្វើបាបសង្គមជននៃគណៈបក្សប្រជាជាតិធ្វើបាបអ្នកការពារផលប្រយោជន៍ខ្មែរយើងដើម្បីបដូរយកចំណិតប្រជានិយមដើម្បីបដូរយកនយោបាយបម្រើយន្តនិយមរបស់ហ៊ុនសែនហ្នឹងតទៅមុខទៀតយើងគួរតែលោកវាគ្មិនសុខទុក្ខខ្ញុំសូមកាត់ប្រសាសន៍របស់លោកថ្មីនេះលោកសំរងស៊ីវិលពីប្រទេសបារាំងចូលមកក្នុងប្រទេសកម្ពុជាវិញលោកបានថ្លែងប្រាប់អ្នកគាំទ្រលោកហើយថាលោកអាចនឹងចរចាជាមួយលោកហ៊ុនសែនដើម្បីឲ្យមានការដោះលែងសកម្មជនដែលអ្នកកសែតសួរថាតើមានអ្វីជាថ្នូរលោកថាអាចនឹងមិនរិះគន់ចំណុចរសើបតទៅទៀតប្រឆាំងនឹងរដ្ឋាភិបាលទេហ្នឹងគឺជាថ្នូរតើជំហររបស់គណៈបកសង្គ្រោះជាតិមេដឹកនាំគណៈបកសង្គ្រោះជាតិបែបនេះអាចឆ្លុះបញ្ចាំងថាម៉េចដែរបើនិយាយមកទ្រឹស្ដីរបស់លោក Vann Woodward ហ្នឹងគឺជាអ្នកប្រជាធិបតេយ្យហើយលោកសំរងស៊ីជាមេដឹកនាំគណៈបកប្រជាធិបតេយ្យអាចនឹងរងគ្រោះថ្នាក់យ៉ាងម៉េចបើប្រៀបទៅនឹងហ៊ុនស៊ុនពេជ្រលោកចា៎ខ្ញុំសូមការតម្រូវប្រសាសន៍នៅពេលមិនសូមដែលថាលោកសំរងស៊ីជាអ្នកប្រជាធិបតេយ្យបើតាមការតាមដានសកម្មភាពអកប្បកិរិយាផ្នែកចំណិតក្នុងការរៀបចំនយោបាយរបស់លោកសំរងស៊ីគាត់មិនមែនជាអ្នកប្រជាធិបតេយ្យទេគាត់ជាជនប្រជានិយមប៉ុន្តែមិនទាន់មានឱកាសអនុវត្តនយោបាយប្រជារបស់គាត់នៅឡើយទេប៉ុន្តែគោលគំនិតប្រជានិយមរបស់លោកសំរងស៊ីទៅបញ្ញវន្តខ្មែរយើងមើលឃើញច្រើនអ្នកដាក់ដែលថាគាត់មិនមែនជាអ្នកប្រជាធិបតេយ្យនិយមទេចំពោះជំហរដែលលោកសំរងស៊ីថាកុំចាក់កលេសអ្នកដឹកនាំប្រទេសបើសិនជាគេរកកើតហើយយើងទៅតែផ្លាក់ខ្លងលងគេវិញនេះជាពាក្យសម្ដីមួយដែលអង់គ្លេសគេហៅ submission គេហៅ the weak submit to the strong អ្នកដែលខោហ្នឹងគេថាអោនក្បាលគ្រប់ទ្រាំអ្នកដែលខ្លាំងជាងនេះគឺថាជាការមានផលវិបាកคนทั่วโลกដល់គណៈបកសង្គ្រោះជាតិអាចធ្វើឲ្យគណៈបកជាតិនឹងលេចលងបាត់បង់ការទុកចិត្តពីសំណាក់ប្រជាពលរដ្ឋខ្មែរយើងដែលកំពុងតែឈឺចាប់ដោយសារការជិះជាន់ចិត្តគាត់ពីហ៊ុនសែនពីគណៈបកប្រជាជនប្រជានិយមសម្ដីរបស់លោកសំរងស៊ីដែលបាននិយាយនៅចំណត់យើងហោះពោចិនតុងពេលគាត់ត្រឡប់ពីទីក្រុងបារាំងវិញគាត់មានការព្រួយបារម្ភច្រើនពីការចាក់ចងរបស់លោកហ៊ុនសុភ័យយកទៅដាក់គុកហ្នឹងគាត់បាននិយាយភាសាមួយទៀតគាត់ថាគាត់ជុកប្រើវប្បធម៌សន្តិភាពហើយគាត់ត្រូវដោះស្រាយតាមវិធីផ្សេងទៅទៀតតាមវិធីលួងលោមអីផ្សេងទៅទៀតដូច្នេះហើយវប្បធម៌សន្តិភាពដែលលោកសំរងស៊ីគាត់ថាគាត់បង្កើតនឹងគាត់ទុកចិត្តនឹងគឺខ្លួនគាត់តែម្ដងគាត់និយាយថាគាត់ជុកប្រើហើយបានន័យថាវាអត់បានការហើយក៏ប៉ុន្តែលោកយឹមសុវណ្ណចិត្តមិនបានស្គាល់ថាគណៈបកប្រជាជននៅតែបន្តការប្រើវប្បធម៌សន្តិភាពគ្នាវប្បធម៌ចរចាគ្នាតទៅទៀតដូច្នេះនៅក្នុងគណៈបកប្រជាជាតិនេះគឺមានមនុស្សដែលចង់ប្រើវប្បធម៌សន្តិភាពដើម្បីការពារចំណងមិត្តភាពនៃគណៈបកទាំងពីរនេះគឺគណៈបកប្រជាជាតិនិងគណៈបកប្រជាជនឲ្យស្ថិតនៅក្នុងការស្របនៅក្នុងគោលការណ៍តែមួយជាមួយគ្នាដូច្នេះហើយការគណៈបកប្រជាជនដែលប្រទេសគណៈបកប្រជាជាតិឲ្យចាក់ជួសរបស់គ្នានេះអ្នកដែលស្លាប់នៅខាងក្រោមគណៈបកប្រជាជនគឺគណៈបកប្រជាជាតិមិនមែនគណៈបកប្រជាជនទេគណៈបកប្រជាជនគេអាចប្រើជួលរបស់ឆ្នោតគេអាចបន្លំធ្វើឆ្នោតគេអាចទិញក្បាលពួកអ្នកធ្វើការនិយមគេអាចប្រើលុយកាក់ដើម្បីទិញស្លឹកឆ្នោតទិញមតិរបស់ប្រជាពលរដ្ឋសម្ញក្រីក្រទូទៅបានច្រើនប៉ុន្តែគណៈបកសង្គ្រោះជាតិដែលអត់មានអធនធានប្រមាណនឹងសម្រាប់គ្រោះក្នុងជីវិតរបស់ខ្លួនក៏ប៉ុន្តែកាលណាគណៈបកសង្គ្រោះជាតិនឹងខ្ទេចខ្ទាំនៅក្នុងថ្នាក់ដឹកនាំរបស់ខ្លួនមួយថាឲ្យប្រើវប្បធម៌សន្តិភាពមួយទៀតថាឈប់ប្រើវប្បធម៌សន្តិភាពអានេះជាសញ្ញាមិនល្អទេចំពោះគណៈបកសង្គ្រោះជាតិនេះហើយអាចបាត់បង់ជំនឿទុកចិត្តពីអ្នកគ្រប់គ្រងនៅក្នុងចំណោមអ្នកគ្រប់គ្រងផ្កាត់មកមួយចំនួនតូចទេក៏ថ្ងៃនេះគ្នាមិនទាន់បានពិចារណាទៅ
ជាការគួរឲ្យខកខ្នងណាស់ដែលលោកសំរងស៊ីគាត់និយាយថាគាត់ទៅតែលួងលោមគាត់មិនឲ្យគេចាក់ចំណុចអីសារឡើងវិញបណ្ដាលឲ្យឯកខានអ្នកឆ្លៀតឱកាសនិយមដែលជាអ្នកប្រកបរបររកស៊ីគ្រប់គ្រងហើយល្អនឹងផ្លែផ្កាឲ្យដល់យកក្រុមគ្រួសារប្រពន្ធកូនអីរបស់គាត់នឹងយកមកនិយាយលេងតែនៅតាមសាធារណៈអីទៅវិញផ្សេងអញ្ចឹងព្រោះឆ្ងាយបានថាលោកសំរងស៊ីគាត់ខ្វះគំនិតល្អច្រើនក្នុងការយល់ក្នុងការចរចាក្នុងការទប់ទល់នឹងនយោបាយប្រជានិយមរបស់ហ៊ុនសែនដូច្នេះហើយខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងនឹងយល់ឲ្យច្បាស់អំពីករណីយកិច្ចរបស់ប្រជាពលរដ្ឋខ្លួនឯងផ្ទាល់កុំឲ្យទុកចិត្តទៅលើអ្នកនយោបាយហើយកុំឲ្យបកគោវាសនាអនាគតនៃក្រុមគ្រួសាររបស់ខ្លួនវាសនាអនាគតនៃជាតិរបស់ខ្លួននឹងទៅឲ្យក្រុមនយោបាយហើយយើងមើលទៅឃើញថាគណៈបកនយោបាយធំៗទាំងពីរនឹងកំពុងតែធ្វើការដណ្ដើមការទុកចិត្តពីសំណាក់ប្រជាពលរដ្ឋតែខ្ញុំមើលឃើញផ្ទុយទៅវិញថាការចំណាយពេលដណ្ដើមយកការទុកចិត្តនេះនឹងជាការចំណាយពេលអត់ប្រយោជន៍ព្រោះប្រជាពលរដ្ឋខ្មែរយើងអស់មានជំនឿហើយទៅលើគណៈបកប្រជាជនហើយក៏ចាប់ផ្ដើមអស់ជំនឿច្រើនឡើងជារៀងរាល់ថ្ងៃទៅលើគណៈបកសង្គ្រោះជាតិនេះដែរបាទអរគុណជាលោកបណ្ឌិតគុជចន្ទលីដែលលោកបានបញ្យល់ក្បោះក្បាយជូនលោកអ្នកស្ដាប់នៅពេលនេះតែយើងខ្ញុំពេលនេះគឺដល់វេលាដែលត្រូវslash បទវិភាគរបស់លោកវាគ្មិនតែត្រឹមនេះសិនក៏ប៉ុន្តែលោកអ្នកនាងមិនដែលស្ដាប់ជាទីមេត្រីសូមកកុំភ្លេចវិលមកតាមដានស្ដាប់ភាគទី3ជាបន្តទៀតព្រោះលោកបណ្ឌិតគុជចន្ទលីនៅមានព័ត៌មានសំខាន់មួយចំនួនទៀតនឹងបកស្រាយជូនលោកអ្នកនាងឲ្យបានជ្រាបជាដំណឹងសូមអរគុណស្បាត់ស្បាយនៅក្រោមដួងខែភ្លឺថ្លាយកមេឃនឹងដីសាកសែងនៃក្តីស្នេហាស្រឡាញ់តែអូនថាស្មងលងសូនសងខ្លាឥឡូវជីវិតរៀបការគូថ្មីបានដែរចំពោះរូបអូនទោះស្លាប់ក៏មិនកែប្រែរងភ្លេចពាក្យសម្បត្តិឲ្យអូនឈឺចាប់ឥតឡើយមានតែស្រាតែរំលែកទុកបានខ្ញុំខំផឹកស្រាខ្ញុំផឹកឲ្យស្រវឹងបំភ្លេចស្នេហាស្រាវិញជូរចត់ដុតរត់ពេញអរ៉ាបំភ្លេចរឿងដែលកន្លងបំភ្លេចប្រពន្ធចិត្តសាវ៉ាមានតែស្នាទេយល់ចិត្តបងបានស្បត់ស្បាយនៅក្រោមដួងខែភ្លឺថ្លាយកមេឃនឹងដីសាកសីនៃក្តីស្នេ